ជំរាបសួរពុកម៉ែបងប្អូនអតិថិជនមួយមួយឃ្លាំងមិនសងយទីគោរពបាទថ្ងៃនេះដែរបាទឃ្លាំងមិនសងយើងខ្ញុំសូមធ្វើការបង្ហាញបាទប្រភេទ Toyota Land Cruiser GXO បាទឆ្នាំ2012បាទ V6 សាំង spec អារ៉ាប់បាទឡានមួយគ្រឿងនេះបាទខាងឃ្លាំងបាទគឺធានាជូនអត់មានបុកប៉ះកាកឡាប់ប៉ាត់តស្ងោបដូរពណ៌អីទេពុកម៉ែបងប្អូនបាទធានាជូនគឺឡានមូលបាទបាទឆ្នាំ2012បាទម្ចាស់ដើមគាត់ update ឡើងបាទឆ្នាំ2015ហើយពុកម៉ែបងប្អូនបាទតែធានា stop ស៊ីនចកៀងស៊ីនកាងមុខក្រោយអីគឺនៅស៊ីនទាំងអស់តែម្ដងពុកម៉ែបងប្អូនបាទគឺនៅគ្រឿងសំណុំស៊ីនទាំងអស់តែម្ដងបាទគាត់ឡើង update ឡើង2015នេះបាទគឺ stop ស៊ីនចកៀងស៊ីនពុកម៉ែបងប្អូនបាទឆ្នាំ2012បាទហើយខាងក្នុងអីគឺនៅថ្មីខ្លាំងពុកម៉ែបងប្អូនបាទបាទសំបែកពូកបាទបើកដបូលបាទស្លាប់ប៉ុងចកូតបាទតាប់ឡូសាច់ជាងអីហ្នឹងគឺនៅថ្មីខ្លាំងមែនតែនពុកម៉ែបងប្អូនបាទហើយមួយញ៉េបាទគឺគាត់ឡើងជាមួយមួយញ៉េ Android រួចពុកម៉ែបងប្អូនបាទហើយកាមេរ៉ា360បាទច្បាស់អត់ចាញ់អាកាមេរ៉ាស៊ីនឆ្នាំខ្ពស់ទេពុកម៉ែបងប្អូនបាទគាត់ឡើង360អាល្អតែម្ដងបាទហើយខាងក្រោយហ្នឹងក៏នៅថ្មីខ្លាំងដែរពុកម៉ែបងប្អូនបាទសំបែកពូកបាទស្លាប់ប៉ុងដបូលលើអីហ្នឹងគឺនៅថ្មីលះភ្លឹងតែម្ដងបាទដូច្នេះហើយពុកម៉ែបងប្អូនដែលមានតម្រូវការបាទអាចអញ្ជើញមកមើលសាកតេស្តផ្ទាល់បានបាទពុកម៉ែបងប្អូនអាចយកយន្តទៅពុកម៉ែបងប្អូនប្រើការហើយយកមកវាយដូរបងរំលោះទិញដាច់បានបាទហើយអាខាងក្រោយហ្នឹងក៏នៅថ្មីខ្លាំងដែរពុកម៉ែបងប្អូនបាទសាច់ជ័រសាច់ជាងអីអត់មានស្កេតស្កូតកន្លែងណាពុកម៉ែបងប្អូនបាទដូច្នេះហើយពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទអាចអញ្ជើញមកមើលសាកតេស្តផ្ទាល់បាននៅនឹងឃ្លាំងប៊ុនសុងលក់រថយន្តបាទសូមសុំយកខ្ញុំមានស្តុកថ្មីមួយគ្រឿងទៀតណាពុកម៉ែបងប្អូនបាទគឺ Toyota Land Cruiser GXO V8 សាំង spec អារ៉ាប់បាទឆ្នាំផលិត2016ជាឡានដែលយើងកាត់ចូលពីម្ចាស់ដើមទី1បាទប្រភេទ V8 សាំងហ្នឹងបាទគឺម្ចាស់ដើមគឺគាត់កំងវិរោងចាក់មកតែម្ដងពុកម៉ែបងប្អូនបាទគឺប្រភេទឡានកំងបាទឡាននេះគឺនៅថ្មីខ្លាំងមែនទែនពុកម៉ែបងប្អូនបាទធានាជូនអត់បុកអត់ប៉ះអត់ក្លាប់តអត់ក្លាប់កាត់តស្ងោបដូរពោអីទាំងអស់ពុកម៉ែបងប្អូនបាទធានាជូនឡាននៅមូលបាទខាងក្នុងអីគឺនៅថ្មីខ្លាំងមែនទែនពុកម៉ែបងប្អូនបាទតាប់ឡូបាទដៃចកូតសាច់ជ័រសាច់ជាងអីហ្នឹងបាទគឺនៅថ្មីភ្លឹងតែម្ដងពុកម៉ែបងប្អូនបាទដូច្នេះហើយពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលសាក់តេស្តផ្ទាល់បានបាទពុកម៉ែបងប្អូនដែលមានតម្រូវការជាមួយនឹងប្រភេទ Toyota Land Cruiser ហ្នឹងបាទចង់បានម៉ាស៊ីនធំកម្លាំងខ្លាំងបាទអាចអញ្ជើញមកមើលសាក់តេស្តមួយគ្រឿងនេះបានបាទធានាជូនគឺឡាននៅថ្មីខ្លាំងពុកម៉ែបងប្អូនបាទ ពុកម៉ែបងប្អូនទាំងគ្នា Toyota Lancer GXR Grand Touring ឆ្នាំ2020 V6 ប្រភេទសាំងមួយគ្រឿងនេះចង់ប្រាប់ថាឡានស្អាតមែនតែនតាមម្ដងចាគ្រឿងក្នុងវិញពូមីងទាំងគ្នាចូលមើលហើយគឺពេញចិត្តហ្មងសម្រាប់ឡាននេះធានាសិនមកជុំណាពាក់ព័ន្ធមួយបុកប៉ះអីក៏ពូមីងទាំងគ្នាមិនបាច់បារម្ភអីជាក់ស្ដែងពូមីងទាំងគ្នាដឹងអីគ្រាន់ថាខ្ញុំនឹងនិយាយធូរធូរបន្ថែមទៀតក្រាបប៊ុនសុងលក់តឡានស្អាតទេឡានគុណភាពតម្លៃល្អជូនចាសម្រាប់ឡានមួយគ្រឿងនេះពូមីងទាំងគ្នាអាចមើលបាននៅថ្មីមែនតែនតែម្ដងចាអូយសំបីតតែមអីមកក៏ស្អាតដែរអញ្ចឹងទៅមើលខាងក្នុងមួយខ្ញុំវិញមកនេះប្រភេទ spec អារ៉ាប់ម្ចាស់ដើមទី1តែម្ដងហ៊ានធានាជូនចាអាចមើលស្បែកពូកបានពុកមីងដល់គ្នានៅថ្មីរើងមែនតែនតែម្ដងសម្រាប់ឡាននេះគឺស្បែកពូកស៊ីនចាគឺស៊ីនតែម្ដងចាហ៊ានធានាជូនពុកមីងដល់គ្នាចាហើយសំបីដៃជាងនេះបានមកកម្មញ៉ៃទៀតពុកមីងដល់គ្នាស្អាតមែនតែនពណ៌គ្រឿងក្នុងសូកូឡាមួយគ្រឿងនេះចាអត់ឲ្យទោសចិត្តទេគឺថ្មីខ្លាំងហ្មងសំបីតែខាងក្រោយក៏ដូចគ្នាដែរមិនថ្មីតែខាងមកទេចាហ៊ានធានាជូនពុកមីងដល់គ្នាអាចអញ្ជើញមើលបានចាខាងក្រោយស្បែកពូកមកគឺនៅសំណុំស៊ីនទាំងអស់សម្រាប់ឡានមួយគ្រឿងនេះកន្លែងណាក៏ស៊ីនដែរចាហ៊ានធានាជូនអញ្ចឹងហ្មងកន្លែងទៅមើលខាងក្រោយមួយខ្ញុំវិញចាកុំឲ្យថាចេះក្រោយទី2ថ្មីចោលខាងក្រោយដាក់វ៉ាន់ហ្នឹងថ្មីអត់ថ្មីដូចគ្នាចាអត់ឲ្យចាញ់គ្នាទេពុកមីងដល់គ្នាអាចអញ្ជើញមើលបានចាអញ្ចឹងពុកមីងដល់គ្នាបើសិនជាមានតម្រូវការអីកុំភ្លេចអញ្ជើញមករកនៅក្រាប៊ុនសុងយើងបានចាធានាតម្លៃជូនបានឡានស្អាតឡានគុណភាពកម្រិតឡាននៅថ្មីចាឆ្នាំ20ឯតា022ដូរឯឡានមួយគ្រឿងនេះចាទាំងស្បែកពុកទាំងអីពុកមីងដល់គ្នាហើយបើនិយាយពីតម្លៃឡានវិញគឺតម្លៃល្អមែនតើពុកមីងដល់គ្នាបើសិនជាស្រឡាញ់ពេញចិត្តអីកុំភ្លេចអញ្ជើញមករកនៅក្រាបប៊ុនសុងយើងមែនណាអាចចរចាតម្លៃគ្នាបន្ថែមបានហើយយើងមានឡានជាច្រើនទៀតសម្រាប់ពុកមីងដល់គ្នាជ្រើសរើសអញ្ចឹងនេះខ្ញុំអរ